ជំរាបសួរបងប្អូនបងប្អូនប្រិមត្តដានិយមតាមដានព័ត៌មាននិងចំណេះដឹងផ្សេងៗតាមសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះដែរខ្ញុំសូមលើកយកនូវអត្ថបទមួយមកជម្រាបជូនដល់បងប្អូនទាំងអស់គ្នាបានដឹងចាំមានចំណងជើងថាទេរិកាតូចនេះពិតជាមានបនមែនម្ដាយកាត់រួចបានបោះចោលពីលើអាគារជាន់ទី5តែមិនស្លាប់ចាចង់ដឹងព័ត៌មានលម្អិតសូមបងប្អូនទាំងអស់គ្នាតាមដានទស្សនាជាមួយនឹងខ្ញុំទាំងអស់គ្នាប្រជាជនរស់នៅក្នុងខេត្តសាមុតប្រកបមានការភ្ញាក់ផ្អើលក្រោយពីប្រទះឃើញទេរិកាតូចម្នាក់ត្រូវបានគេបោះចោលក្នុងចំការចេកក្រោយផ្ទះកាលពីវេលាម៉ោង 10:30 នាទីព្រឹកថ្ងៃច័ន្ទទី1ខែតុលាឆ្នាំ2018ប្រភពពីសារព័ត៌មានថៃបានចុះផ្សាយថាទេរិកានេះត្រូវបានម្ដាយបង្កើតបោះពីអាគារជាន់ទី5មកដោយចេតនាតែសំណាងអាយុថ្លៃចានេះគឺជាទេរិកាដែលម្ដាយចាត្រូវបោះបង់ចោលនោះចាពិតជាគួរអិនមែនតែនចាពេលធ្លាក់ចុះមកទេរិកានោះមិនបានស្លាប់ទេព្រោះដោយសារតែនៅក្នុងចំការខាងក្រោយអាគារគឺអ្នកចំការបានកាត់ស្លឹកចេកជាច្រើនទៅក្រាលលើដីដើម្បីឲ្យមានភាពងាយស្រួលក្នុងការដើរទៅបេះចេកប៉ុន្តែវាពិតជាចៃដន្យណាស់ដែលការធ្លាក់ពីកម្ពស់ប្រមាណ73ម៉ែត្របានចូលចំកន្លែងដែលគេក្រាលស្លឹកចេកដល់ក្រាស់តែម្ដងដោយសារស្លឹកចេកនេះហើយតើទេរិកាកំសត់អាចមានជីវិតរស់នៅបានបន្តទៀតពីព្រោះស្លឹកចេកដល់ក្រាស់ប្រៀបដូចជាខ្នើយខ្ចលមួយសម្រាប់ទប់ទម្ងន់នៃការធ្លាក់មកបើយោងតាមការមានប្រសាសន៍របស់អ្នកស្រីហេងចាខុនហានចាតែជាអ្នកចិត្តខាងរស់នៅក្នុងតំបន់នោះបាននិយាយថាប្រហែលជាម៉ោង10កន្លះខ្ញុំបានឮសំឡេងក្មេងយំតែពេលនោះខ្ញុំមិនបានចាប់អារម្មណ៍ទេបន្ទាប់មកខ្ញុំក៏បានទៅសួរអ្នកចិត្តខាងម្នាក់ទៀតដែលរស់នៅផ្ទះចិត្តខ្ញុំហើយពួកយើងបានដារកប្រភពសំឡេងក្មេងយំនេះនាងបានបន្តថាបន្តិចក្រោយមកបានឃើញទេរិកាមួយដែលកំពុងដេកយំនៅលើដីដែលហុំព័ទ្ធដោយស្លឹកចេកដល់ក្រាស់ដែលស្លឹកចេកងាប់ទាំងអស់នោះហើយដែលបានសង្គ្រោះជីវិតក្មេងពីការធ្លាក់ពីចានោះមុនពេលកើតហេតុគាត់បានរកឃើញស្ត្រីចាវ័យក្មេងម្នាក់ដែលមានផ្ទៃពោះប៉ុន្តែមិនដឹងថានាងចាច្បាស់ថានាងជាអ្នកណាឲ្យប្រកាសបន្ទាប់ពីហេតុការណ៍នេះកើតឡើងសមាជិកក្នុងប្រទេសថៃបានកំពុងធ្វើការវេកមុខជន់ដៃដល់ដែលត្រូវម្ដាយទីរិកានេះដែលនាងមានបំណងសម្រាប់កូនខ្លួនឯងគូបញ្ជាក់ថាប៉ូលីសថៃបានបើកការស៊ើបអង្កេតទៅលើរឿងនេះហើយពួកគេប្រកាសថាស្ត្រីវ័យក្មេងដែលជាម្ដាយរបស់ទីរិកាបានផ្ដល់កំណត់ឲ្យគេដោយសម្ងាត់នៅក្នុងបន្ទប់ជួលលេខ5ឥឡូវនេះទីរិការងគ្រោះត្រូវបានបញ្ជូនទៅមន្ទីរពេទ្យដោយការយកចិត្តទុកដាក់នឹងសុខភាពលើពីនេះទៅទៀតគេមានសុខភាពល្អណាស់ចានេះគឺជារូបភាពទីរិកាចាដែលគេបោះពីអាគារចាដែលខ្ពស់ហើយសំណាងល្អមានស្លឹកចេកដែលគេកាត់នៅក្នុងចំការចាគេក្រាលខ្ពស់មែនតែនចាក្រារៀងក្រាស់ចាទៅធ្វើឲ្យទីរិកាម្នាក់នេះស្លាប់មកចាគឺទៅលើស្លឹកចេកដែលគេកាត់គោជាកំណរនោះចាគឺមិនបណ្ដាលឲ្យក្មេងនោះស្លាប់បាត់បង់ជីវិតទេចាគឺគាត់នៅមានជីវិតនៅឡើយចាពិតជាចាសំណាងល្អមែនតើចាអរគុណសម្រាប់ការតាមដានទស្សនានៅអត្ថបទមួយនេះសូមបងប្អូនជួយចុច Like Share Subscribe ដើម្បីទទួលបាននូវចំណេះដឹងនិងព័ត៌មានថ្មីទៀតសូមអរគុណ